មនាលភិក្ខុទាំងឡាយទេសនានុត្រយៈតើដូចម្ដេចមនាលភិក្ខុទាំងឡាយបុគ្គលខ្លះក្នុងលោកនេះទៅមើលដំរីរត់ក្តីទៅមើលសេះរត់ក្តីទៅមើលមនីរត់ក្តីឬក៏ទៅមើលរបស់ធំតូចណាមួយក្តីទៅមើលសាមណៈឬព្រាហ្មណ៍ជាមច្ឆាទិដ្ឋិអ្នកប្រតិបត្តិខុសក្តីមនាលភិក្ខុទាំងឡាយតថាគតពោលថាការឃើញនោះឈ្មោះថាឃើញហើយការឃើញនោះមិនមែនជាមិនឃើញទេមនាលភិក្ខុទាំងឡាយតែថាការឃើញនោះជារបស់ថោកសម្រាប់អ្នកស្រុកជារបស់ពុទ្ធជនមិនប្រសើរឥតប្រយោជន៍មិនប្រព្រឹត្តទៅដើម្បីនៃណៃទេដើម្បីប្រះចាកដំរេទេដើម្បីរលត់កិលេសទេដើម្បីស្ងប់ទុទេដើម្បីដឹងប្រសើរទេដើម្បីត្រាស់ដឹងទេដើម្បីនិព្វានទេមនាលភិក្ខុទាំងឡាយលុះតែបុគ្គលណាទៅមើលតថាគតឬសាវកនៃតថាគតជាអ្នកមានសទ្ធាខ្ជិបខ្ជួនមានចិត្តស្រឡាញ់មមជឿសោកជ្រះថ្លាខ្លាំងមនាលភិក្ខុទាំងឡាយការឃើញនោះទៅប្រសើរបំផុតជាងការឃើញទាំងឡាយព្រោះប្រព្រឹត្តតែដើម្បីសេចក្តីបរិសុទ្ធដល់សត្វទាំងឡាយដើម្បីកន្លងបងនៅសេចក្តីសោកនិងសឹកទួលដើម្បីឲ្យអស់ទៅនៃទុក្ខនិងទោមនស្សដើម្បីត្រាស់ដឹងនមៈដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានគឺនៅត្រង់បុគ្គលទៅឃើញតថាគតឬសាវកនៃតថាគតហើយជាអ្នកមានសទ្ធាជឿខ្ជួនមានចិត្តស្រឡាញ់មមជឿទុកជ្រះខ្លាំងខ្លាំងមនាលភិក្ខុទាំងឡាយការឃើញនេះទើបតថាគតឲ្យឈ្មោះថាការឃើញប្រសើរបំផុតទេសនានុត្រយៈដូច្នេះឯងមនាលភិក្ខុទាំងឡាយទេសនានុត្រយៈតើដូចម្ដេចមនាលភិក្ខុទាំងឡាយបុគ្គលខ្លះក្នុងលោកនេះទៅមើលដំរីរត់ក្តីទៅមើលសេះរត់ក្តីទៅមើលមនីរត់ក្តីឬក៏ទៅមើលរបស់ធំតូចណាមួយក្តីតើមើលសាមណៈឬព្រាហ្មណ៍ជាមច្ឆាទិដ្ឋិអ្នកប្រតិបត្តិខុសក្តីមនាលភិក្ខុទាំងឡាយតថាគតពោលថាការឃើញនោះឈ្មោះថាឃើញហើយការឃើញនោះមិនមែនជាមិនឃើញទេមនាលភិក្ខុទាំងឡាយតែថាការឃើញនោះជារបស់ថោកសម្រាប់អ្នកស្រុកជារបស់ពុទ្ធជនមិនប្រសើរឥតប្រយោជន៍មិនប្រព្រឹត្តទៅដើម្បីនឿយណាយទេដើម្បីប្រះចាកដំរេទេដើម្បីរលត់កិលេសទេដើម្បីស្ងប់ទុទេដើម្បីដឹងប្រសើរទេដើម្បីត្រាស់ដឹងទេដើម្បីនិព្វានទេមនាលភិក្ខុទាំងឡាយលុះតែបុគ្គលណាទៅមើលតថាគតឬសាវកនៃតថាគតជាអ្នកមានសទ្ធាខ្ជិបខ្ជួនមានចិត្តស្រឡាញ់មមជឿសោកជ្រះថ្លាខ្លាំងមនាលភិក្ខុទាំងឡាយការឃើញនោះទៅប្រសើរបំផុតជាងការឃើញទាំងឡាយព្រោះប្រព្រឹត្តតែដើម្បីសេចក្តីបរិសុទ្ធដល់សត្វទាំងឡាយដើម្បីកន្លងបងនៅសេចក្តីសោកនិងខ្វេបខ្ទួលដើម្បីឲ្យអស់ទៅនៃទុក្ខនិងទោមនស្សដើម្បីត្រាស់ដឹងនមៈដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានគឺនៅត្រង់បុគ្គលទៅឃើញតថាគតឬសាវកនៃតថាគតហើយជាអ្នកមានសទ្ធាជឿខ្ជួនមានចិត្តស្រឡាញ់មមជឿសោកជ្រះខ្លាំងខ្លាំង
មនាលភិក្ខុទាំងឡាយការឃើញនេះទើបតថាគាត់ឲ្យឈ្មោះថាការឃើញប្រសើរបំផុតទេសនានុត្រយៈដូច្នេះឯងមនាលភិក្ខុទាំងឡាយទេសនានុត្រយៈតើដូចម្ដេចមនាលភិក្ខុទាំងឡាយបុគ្គលខ្លះក្នុងលោកនេះទៅមើលដំរីរត់ក្តីទៅមើលសេះរត់ក្តីទៅមើលមនីរត់ក្តីឬក៏ទៅមើលរបស់ធំតូចណាមួយក្តីទៅមើលសាមណៈឬព្រាហ្មណ៍ជាមច្ឆាទិដ្ឋិអ្នកប្រតិបត្តិខុសក្តីមនាលភិក្ខុទាំងឡាយតថាគតពលថាការឃើញនោះឈ្មោះថាឃើញហើយការឃើញនោះមិនមែនជាមិនឃើញទេមនាលភិក្ខុទាំងឡាយតថាការឃើញនោះជារបស់ថោកសម្រាប់អ្នកស្រោជារបស់បុត្រជនមិនប្រសាឥតប្រយោជន៍មិនប្រព្រឹត្តទៅដើម្បីនឿយណាយទេដើម្បីប្រចាំដំរីទេដើម្បីរលត់កិលេសទេដើម្បីស្ងប់ទុទេដើម្បីដឹងប្រសាទេដើម្បីត្រាស់ដឹងទេដើម្បីនិព្វានទេមនាលភិក្ខុទាំងឡាយលុះតែបុគ្គលណាទៅមើលតថាគតឬសាវកនៃតថាគតជាអ្នកមានសទ្ធាខ្ជិបខ្ជួនមានចិត្តស្រឡាញ់មុំជឿសោកជ្រះថ្លាខ្លាំងមនាលភិក្ខុទាំងឡាយការឃើញនោះទៅប្រសើរបំផុតជាងការឃើញទាំងឡាយព្រោះប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធដល់សត្វទាំងឡាយដើម្បីកន្លងបងនៅសេចក្តីសោកនិងខ្វឹកខ្ទួលដើម្បីឲ្យអស់ទៅនៃទុក្ខនិងទោមនស្សដើម្បីត្រាស់ដឹងនមៈដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានគឺនៅត្រង់បុគ្គលទៅឃើញតថាគតឬសាវកនៃតថាគតហើយជាអ្នកមានសទ្ធាជឹកជួនមានចិត្តស្រឡាញ់មុំជឿទុកជ្រះថ្លាខ្លាំងមនាលភិក្ខុទាំងឡាយការឃើញនេះទើបតថាគតឲ្យឈ្មោះថាការឃើញប្រសើរបំផុតទេសនានុត្រយៈដូច្នេះឯង